Hello សួស្តីជំរាបសួរដល់អ្នកទាំងអស់គ្នាជួបមួយខ្ញុំបាទលីហូ Mode IS ហើយថ្ងៃនេះផងដែរយើងមាន mode skin កា skin អីថ្មីទៀតឯគ្នាយើងយកមកចែកជូនគ្នាយើងអញ្ចឹងណាហើយធានាថាគ្នាយើងដាក់បាន100%ហើយសង្ឃឹមថាគ្នាយើងមើលកំសាន្តវីដេអូនេះខ្ញុំប្រាប់របៀបដាយអស់មកឲ្យអស់អាចអស់នោមកគ្នាអឺគ្នាយើងសង្ឃឹមថាគ្នាយើងមើលវីដេអូហ្នឹងហើយនឹងធ្វើបាន100%ទាំងអស់គ្នាហើយឥឡូវយើងមកមើលការ review account ផនខ្ញុំលេងលេងសិនមកនេះអានេះ file VIP នេះយើង key VIP អញ្ចឹងពេលប្រើទៅអត់មាន slow អត់មានអីទេ key VIP នេះគ្នាយើងអាចទិញពីខ្ញុំបានបើសិនជាគ្នាយើងចង់លេងថាអូកុំ slow កុំអីចឹងណាហើយវីដេអូហ្នឹងបជាធ្វើលើលើ Thunder Rocket ហើយបើសិនជាគ្នាយើងអត់មាន Thunder Rocket គ្នាយើងអាចទិញពីខ្ញុំបានបើគ្នាយើងមើលការ review លេងលេងទៅហើយវីដេអូនេះប្រហែលជាពេលរបៀបណាស់គឺខ្ញុំអត់បានខ្វះក្បាយយូរទេយើងដោយសារអីខ្ញុំ record voice មិញ8នាទី10នាទីខ្ញុំភ្ជាប់សលេងទៅពេលហើយស្រាប់តែវាអត់ឲ្យនេះយើងអញ្ចឹងខ្ញុំបាក់ភ្ជាប់ម្ដងទៀតកំពុងឈឺកឲ្យធ្វើវាមកធ្វើអញ្ចឹងទៀតចប់បាយគ្នាយើងហើយនេះគ្នាយើងអាចមើលលេងលេងបានអឺ VM អញ្ចឹងតែចំពោះនេះគឺ key VIP អញ្ចឹងវាអត់មាន slow អត់មានតាក់តតាតតាទេតែគ្នាយើងប្រើ key free រៀងតាក់តតាតតាតែចំពោះ style រង style អីគឺគេមើលឃើញដូចតែគ្នាទេគ្នាយើងតែខ្ញុំខ្ញុំលេងតែ VIP ដែរណាតែគ្នាយើងលេងទៅមានអីទេដាក់អា free លេងទៅកុំឲ្យអស់លុយគ្នាយើងចឹងតែគ្នាអាចមើលការ review ខោលេងលេងបានក free និយាយទៅវាលយដែរណារបស់ free លយដែរនិយាយទៅវាលយដែរគាត់ថាខ្ញុំនេះអត់ slow នេះឃើញខ្ញុំលេង slow ទេដោយសារខ្ញុំប្រើ VIP អញ្ចឹងគ្នាយើងអាចមើលបានវាមាន style របស់មានអីមាន skill ភ្លើងច្រើនសម្រាប់ដែលអ្នកគាត់អត់តន់អត់ដែលមាន skin ឡយឡយលេងគ្នាយើងអាចដាក់ mode នេះទៅគឺលេងឲ្យគេមើលឃើញអញ្ចឹងណាតែឥឡូវយើងចូលរបៀបដាក់ទាំងអស់គ្នាទៅនេះគឺជារបៀបដាក់ផនខ្ញុំគ្នាយើងនាងទី1គ្នាយើងចិត្តធ្វើតាមវីដេអូហ្នឹងមកនេះយើងមើលតាមហ្នឹងមកណាចាំកន្លែងណាដែលអត់យល់ចាំខ្ញុំភ្ជាប់ slide កន្លែងនេះយើងចុច download ដល់វីដេអូហ្នឹងមកចុច download មកហើយកន្លែងនេះគេឲ្យ paste file ហ្នឹង paste file ហ្នឹងគ្នាយើងមើលផងណា paste កន្លែងណាដែលគ្នាយើងចាំធ្វើម៉េច paste កន្លែងដែលយើងចាំព្រោះយើងត្រូវចូលយក file ឡើងម្ដងទៀតអញ្ចឹងខ្ញុំ paste កន្លែងហ្នឹងមកខ្ញុំចាំកន្លែងហ្នឹងហើយអញ្ចឹងគ្នាយើងចង់ paste កន្លែងណាក៏បានហើយតែគ្នាយើងចាំបញ្ជាក់ហើយគ្នាយើងចូលតាមខ្ញុំហ្នឹងមកនេះហើយយើងចូលកន្លែងដែលយើង paste មកគ្នា paste កន្លែងណាគ្នាចូលកន្លែងហ្នឹងតែតែខ្ញុំ paste កន្លែងនេះខ្ញុំសុំចូលកន្លែងនេះមកតពីដល់ហើយនេះគ្នាយើងចូលមកនេះមកនេះចូលមកកន្លែងនេះមកនេះចូលមកកន្លែង VPN មកហើយបើសិនជាគ្នាយើងអត់ត install គ្នាយើង install មក install គេអាចដាក់ password ទូរស័ព្ទតែខ្ញុំ install ហើយ install ហើយខ្ញុំមកធ្វើនៅនេះទៀតមកនេះចុចខាងលើគេនេះមកហើយ scroll មកក្រោមឲ្យអស់យកខាងក្រោមគេបំផុតអឺកន្លែងហ្នឹងមាន2បើមាន1មានមានប៉ុន្មានក៏បានដែរបើសិនជាអត់បើកយើងបើកអស់កន្លែងហ្នឹងមានប៉ុន្មានមានតែសំខាន់សំខាន់នេះយើងបើកអស់កន្លែងហ្នឹងហើយយើង clear ចោលមកចូល Telegram ខ្ញុំម្ដងទៀតនាងមើល QR ចុចលើពាក្យ QR មកប៉ក់មកតែអញ្ចឹងយើង download វាមកបន្ទាប់ពីគ្នាយើង download ហើយគ្នាយើងត្រូវចូល app Shadow Rocket គ្នាយើងអឺនេះ app មួយនេះបើសិនជាគ្នាអត់មានគ្នាអាចទិញពីខ្ញុំបានជួល Apple ID download ចឹងណា2រៀល50សេននេះគ្នាយើងគ្នាយើងអស់លុយតែមួយតង់ហ្នឹងទេហើយ key បើគ្នាយើងចង់ទិញក៏បានចង់អត់ទិញក៏បានដែរ key គឺ free ទេចង់ free ក៏បានចង់ទិញក៏បានគាត់ថាទិញវាល្អជាងតែបើថាអ្នកអត់មានថវិកាប្រើរបស់ free ទៅមានអីទេនេះនេះយើងចុចតាមហ្នឹងមកបន្ទាប់ពីគ្នាយើងធ្វើប៉ុណ្្នឹងហើយហើយគ្នាយើងអឺចឹងគ្នាយើងអាចទៅមើលនេះចូលលេខ Telegram ខ្ញុំម្ដងទៀតហើយចុចមកក្រោមវិញមកនេះចឹងនេះគឺជារបៀបយក key នេះ key វាចុចយកមកចុចយកមកនេះអឺចុចមកប៉ក់មកអូខេហើយយើងចូល server មកចុចខាងក្រោមនេះយើងមើលខាងក្រោមមកនេះឲ្យគ្នាយើងមើលតាមហ្នឹងទៅហើយនេះយើងចេញប៉ុណ្ណឹងនេះយើងចុចយកខាងក្រោមទៀតខាងក្រោមកន្លែងនេះហ្នឹងយើងមើលតាមវីដេអូហ្នឹងមកចុចមកម្ដងទៀតមកនេះអញ្ចឹងកន្លែងនេះគឺអាចដាក់ password នេះ ID account game នេះយើងចុចខាងក្រោមនេះមក clear ផ្ទាំងចាស់ចោលចុចខ្វែងផ្ទាំងចាស់ចោលអស់មកនេះកន្លែងនេះគេឲ្យដាក់ password account game អញ្ចឹងយើង paste password មកឥឡូវខ្ញុំ copy password ហើយណាអញ្ចឹងគ្នាយើងត្រូវដាក់ password account គ្នាយើងដែលចង់ hack ហ្នឹងណា គ្នាយើងអាចធ្វើតាមខ្ញុំហ្នឹងមកបើសិនជាវាចូល link ញ៉ៃញ៉ៃនេះគ្នាយើងចុចខ្វែងផ្ទាំងចាស់ហ្នឹងមកហើយចូលផ្ទាំងខ្វែងផ្ទាំងថ្មីចូលអាផ្ទាំងចាស់ហើយចុចទៀតមកហើយខ្វែងដែរដែរមកនេះចុចខ្វែងផ្ទាំងថ្មីអាផ្ទាំងថ្មីចូលចាំយើងចូលផ្ទាំងចាស់អូយនិយាយចង់តាក់មាត់យើងចុចខ្វែងផ្ទាំងថ្មីចូលផ្ទាំងចាស់មកចុចធ្វើអញ្ចឹងរហូតមកនេះធ្វើអញ្ចឹងរហូតទៅឲ្យបានវាពេញភាគរយវាពេញភាគរយ100%គឺវាឲ្យ key ហើយឲ្យ key គ្នាយើងគ្រាន់តែយកទៅpaste នៅក្នុង game មកអូយឈឺកខ្លាំងមែនតើគ្នាយើងធ្វើតាមនឹងមួយមួយមកគឺខ្ញុំអត់សូវបានភ្ជាប់សលេងក្បោះក្បាយទេគ្នាយើងហត់ណាវីដេអូមួយមួយ10នាទីជាងខ្ញុំ record ម្ដងម្ដងឈឺកចង់បាញ់ពងកចឹងគ្នាយើងអាចមើលបានយើងធ្វើមករបៀបយក key វាគឺស្រួល easy easy ទេយើងគ្រាន់តែខ្វែងផ្ទាំងចាស់ចូលផ្ទាំងថ្មីខ្វែងផ្ទាំងចាស់ចូលផ្ទាំងថ្មីអើយច្រឡំខ្វែងផ្ទាំងចាស់ទៀតហើយខ្វែងផ្ទាំងថ្មីយើងវល់អ្នកភ្ជាប់សលេងនេះបន្ទាប់ពីបានប៉ុណ្ណឹងហើយនេះយើងហើយដល់កន្លែង copy key យើងគ្នាចុច copy មកចុច copy key ហើយគ្នាយើងអឺវាលោតទៅផ្ទាំងថ្មីបែបហ្នឹងយើងចុចដូចពីមុនហ្នឹងយើងចុច copy មកបន្ទាប់ពីបានប៉ុណ្ណឹងបានហើយគ្នាយើងយើងគ្រាន់តែយកអា key ដែលយើង copy ហ្នឹងយកមក paste paste នៅក្នុង game នេះ paste កន្លែងនេះ paste កន្លែងហ្នឹងមក OK តបពីគ្នាយើងគ្រាន់តែ paste កន្លែងហ្នឹងហើយគ្នាយើងទៅបើក VPN ហើយចូល game នេះគឺ hack បានហើយគ្នានេះបើកប៉ុណ្ណឹងហើយគ្នាយើង clear game ចោលមកនេះចូល VPN Shadow Rocket ដែលខ្ញុំមានលក់ឲ្យគ្នាយើងហ្នឹងមកឬក៏គ្នាយើងយកពីណាក៏បានដែរនេះ Shadow Rocket ណាគ្នាយើងចូលមកហើយបើកវិញណានេះបើកអាកន្លែងយើងបើក